ADB ផ្ដល់ប្រាក់ចំនួន60លានដុល្លារសហរដ្ឋអាមេរិកទៅលើការបណ្ដុះបណ្ដាលជំនាញនៅកម្ពុជាធនាគារអភិវឌ្ឍន៍អាស៊ីបានលើកឡើងថាអន្តរជាតិសម្បទាននេះគឺដើម្បីជួយទៅដល់ការធ្វើពិធីកម្មនិងទំនើបកម្មវិស័យឧស្សាហកម្មរបស់កម្ពុជាតាមរយៈការកែលម្អបរិក្ខារនិងកម្មវិធីសិក្សាពង្រឹងជំនាញគ្រូបណ្ដុះបណ្ដាលនិងឧបករណ៍សម្ភារៈរបស់បច្ចេកវិទ្យាបាទសំទុះគឺវិទ្យាស្ថានបណ្ដុះបណ្ដាលបច្ចេកទេសវិទ្យា TTLS លើពីនេះគម្រោងនេះនឹងជួយជំរុញទំនាក់ទំនងរវាងរដ្ឋាភិបាលនិងសហគមន៍ធុរកិច្ចកាន់តែរឹងមាំក្នុងការសម្រេចឲ្យបាននៅសេចក្តីត្រូវការរបស់ទីផ្សារការងារលោកស្រីយូមីកូម៉ាអាយ៉ាម៉ាការីដែលជាបុគ្គលិកផ្នែកអប់រំរបស់ ADB ប្រចាំនៅតំបន់អាស៊ីបានឲ្យដឹងថាការមានកម្លាំងការងារដែលមានជំនាញខ្ពស់មានសារៈសំខាន់ណាស់សម្រាប់ប្រទេសដែលមានសេដ្ឋកិច្ចរីចម្រើនយ៉ាងឆាប់រហ័សនិងកម្លាំងការងារកើនឡើងដូចកម្ពុជាអ្នកស្រីបាននិយាយបន្ថែមទៀតថាយើងនឹងធ្វើឲ្យប្រកាសថារាល់អ្នកពាក់ព័ន្ធទាំងអស់ជាពិសេសរដ្ឋាភិបាលនិងវិស័យឯកជននឹងធ្វើការងាររួមគ្នាដើម្បីបង្កើនជំនាញរបស់វិនិយោគវិរបស់និយោជិតបាទធនាគារអភិវឌ្ឍន៍អាស៊ីបានជ្រើសរើសវិទ្យាស្ថានបណ្ដុះបណ្ដាលបច្ចេកទេសចំនួន5ទូទាំងប្រទេសមានដូចជាវិទ្យាស្ថានបច្ចេកវិទ្យាបាត់ដំបងវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាវិទ្យាស្ថានជាតិពហុបច្ចេកទេសអង្គរវិទ្យាស្ថានជាតិបណ្ដុះបណ្ដាលបច្ចេកទេសសម្រាប់អូសៀន TVET និងវិទ្យាស្ថានពហុបច្ចេកទេសភូមិភាគតេជោតេជោសែនស្វាយរៀងហើយគម្រោងមួយនេះនឹងមានការជួយពង្រឹងជំនាញអ្នកបច្ចេកទេសចំនួន 18,000 អ្នកនៅក្នុងនោះគឺមានស្ត្រីចំនួន 28% ដែលមានលទ្ធភាពទទួលបានការងារនិងវិស័យសំខាន់សំខាន់ដូចជាវិស័យសំណង់អគ្គិសនីនិងអេឡិចត្រូនិកគម្រោងនេះក៏មានការអនុវត្តជាមួយនឹងអនិយោជិតដែលកំពុងធ្វើការនៅក្នុងវិស័យឧស្សាហកម្មដើម្បីបំពេញភាពចន្លោះប្រហោងនិងកង្វះជំនាញផងដែរតាមការប៉ាន់ស្មានគម្រោងនេះនឹងផ្តល់ឱកាសដល់ការអភិវឌ្ឍសមត្ថភាពដល់ពលរដ្ឋកម្ពុជាប្រមាណ 3,500 នាក់ក្នុងនោះយ៉ាងហោចណាស់គឺមានស្ត្រីចំនួន 25% កម្ពុជាជាប់ចំណាត់ថ្នាក់លេខ110នៅក្នុងចំណោម140ប្រទេសដែលស្វែងរកនិយោជិតដែលមានជំនាញខ្ពស់សម្រាប់បំពេញតួនាទីបច្ចេកទេសព្រោះកម្មវិធីអប់រំភាគច្រើនផ្ដោតលើការងារក្នុងវិស័យសេវាកម្មបាទនេះគឺជាព័ត៌មានមួយដែល ADB បានផ្ដល់ប្រាក់ចំនួន60លានដុល្លារសហរដ្ឋអាមេរិកឯនោះបាទមកកម្ពុជាយើងបាទបាទនឹងហើយអញ្ចឹងសូមអរគុណដល់ ADB ដែលបានជួយឧបត្ថម្ភថវិកាដើម្បីទ្រទ្រង់ផ្នែកជំនាញនៅកម្ពុជាយើង